ឥឡូវសុំសួរអ្នកទាំងពីរឥឡូវខ្ញុំសុំសួរចៃអូនខ្ញុំស្គាល់ឈ្មោះហើយយើងធ្លាប់សម្ដែងជាមួយគ្នាប៉ុន្តែញាតិទាំងអស់ដែលគេទស្សនាហ្នឹងគេអត់ទាន់ស្គាល់ចាបាទអញ្ចឹងឈ្មោះពិតម៉េចឲ្យបានហៅស្រីអូនហ្នឹងឥឡូវសុំជំរាបចាជាដំបូងនាងខ្ញុំចាស្រីអូនចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលតាមដានតាមប្រចាក់ទទួលនឹងទីនេះផ្ទាល់ចានាងខ្ញុំគេហៅថាស្រីអូនខាងក្រៅខាងក្នុងក៏ស្រីអូនដែរអូចាខាងក្នុងក៏ស្រីអូនតែតកោសោមស្រីអូនហ្នឹងហើយចាអពុកហ្នឹងសោមអីឪពុកសោមសខុនអូស្មានសោមភីសោមភីស៊ីអូអត់ទេលោកគ្រូអូនមានស្គាល់មកផលមួយនៅកំពង់សោមផលអ្ហផលនៅកំពង់សោមទេដូចទៅជាមីទៅជាមីអូផលថៅជាពូអូពូត្រូវមានទេអូពូពូតើចាំសោមផលសោមផលសល់អូអូលោកគ្រូចាបាទបាទកំពុងតែតន្ទឹងរងចាំថាតើវគ្គនេះបាទមានអ្វីក្រៅពីការសន្ទនារវាងខ្ញុំបាទជាមួយលោកគ្រូមួយតារាគំនុំរបស់យើងខ្ញុំជឿជាក់ថាតែងខ្លួនប៉ុណ្ណេះហើយបាទតារាគំនុំទាំងពីរច្បាស់ជាមានបាទអ្វីពិសេសអញ្ចឹងសូមជួបជាមួយនឹងទស្សនវិជ្ជាពិសេសរបស់គាត់ដូចតទៅសូមជឿញចិត្តចាំចងត
ងយដើមស្នោតបានល្អបាទបាក់គេនូនតាមានពងតែមួយឯងដល់លោកគ្រូសួរបាទពងយកមួយនោះថាយកជាប់រហូតអត់ឲ្យខាននេះលោកអូអញ្ចឹងហើយតយពីតយពីជាប់មាត់ពងដែរមែនទេដាក់តយពីមកជាប់មាត់ពងហ្នឹងឯងមានតយមួយបាទបាទថាមានពងនេះណាពងយកមកតាអូយកមកដែរមកមួយតយហ្នឹងមកតយទុកក្រោយទុកក្រោយអូទុកក្រោយហ្នឹងតិចតិចបងអូនចង់ញ៉ាំបើថាចង់ញ៉ាំឲ្យលោកគ្រូជូនមកតយអូអត់ទេខ្លាចអត់តាន់កើតទេហ៎អានឹងអត់តាន់កើតទេតាន់រាប់ខែណាបានកើតខែខែពីកើតវិញលោកគ្រូបាទអត់ទេយើងកោមុនដំបូងយើងទឹកថ្នោតដល់ពេលកោយូរទៅបើចាក់ពីងទៅវានៅអត់តាន់ក្រាមបានតែថាស្គរដូចវានៅល្ងូឥឡូវទេវានៅដល់ពេលវារឹងក្រាមអានឹងបានឆ្ងាញ់អូចាយើងគាត់តែរៀបរាប់ពីដើមថ្នោតអំបាញ់មិញហ្នឹងយើងសូមបាទយើងគិតថាដើមថ្នោតមានតម្លៃណាស់តម្លៃណាស់បាទផ្លែចាស់ល្មមលោកដូស្លកកោផ្លែខ្ចីខ្ចីផ្លែទុំជ្រុះដល់ដីមនុស្សប្រុសស្រីរើសធ្វើនំចោលក្របដកកំពីងគាស់លួងក្មេងមិនឲ្យយំចំណងចាស់សរសៃធំចងប្រមុំធ្វើជាប្រែងចំណងតូចសរសៃខ្ចីវិញខ្សែខ្លីឬខ្សែវែងមនុស្សគ្រប់កន្លែងមិនអាចត្រាប់ដូចក្លោតបានទេអេអបថាតមួយបាទសំណាក់ក្លោតថាមានគុណមិនខ្លះបាទក្លោតបើតាមអ្នកខ្លះបើយើងអត់បានអានសភើអត់បានមើលនឹងសៅយើងបានព្រឹកនេះឈ្មោះក្លោតគេហៅសាលព្រឹកបាទឈ្មោះរបស់ថ្នោតហ្នឹងសាលព្រឹកបាទអ្នកខ្លះគាត់អត់ដឹងថាថ្នោតនេះរបស់សាលព្រឹកហ្នឹងគឺជារុក្ខជាតិថ្នោតនេះឯងបាទនៅលើពិភពលោកនេះមានច្រើនជាងគេតែនៅឥណ្ឌាទី2គឺនៅប្រទេសណាចក្រកម្ពុជាយើងហ្នឹងហើយចាំថ្នោតបាទបាទអញ្ចឹងយើងចាំជួបគ្នាវគ្គទី3ទៀតបាទសូមអនុញ្ញាតសម្រាប់មួយផ្លែសិនខ្លាញ់សូមរងជាប់ចាំងជួបបង
ណែនទេបាទកំពុងចាំកំពុងចិត្តអើយបាទអត់ទេសម្រាប់ភក្ត្រាអត់សម្រាប់ភក្ត្រាទេតែបាទលំនាំបាត់កំពុងចាំកំពុងចិត្តអើយបាទអញ្ចឹងបាទថាលំនាំបាត់កំពុងចាំកំពុងចិត្តអើយបាទបាត់នឹងមាននេះយើងធ្វើកាយវិការដើម្បីក្មេងក្រោយនឹងពេលណាវាធ្វើតាមពាក្យបាត់សម្លេងគេអានេះលេងអីហ្នឹងចម្រៀងអីឲ្យវាសមផងអុយខ្លះគេថារូបភាពក្បត់ខ្លឹមសារបាទដូចមានណែគេថតដែលលងទឹកលងទឹកបាទលងទឹកស្រីហ្នឹងលងទឹកលងទឹកចាប់ឃើញលូតទឹកប្រុងលងទឹកដល់ពេលថតប្រុសហ្នឹងគេលើកពីទឹកមកវិញអាសក់ហ្នឹងអត់មានតែទឹកអីតិចហ្នឹងបាទហើយលងទឹកហ្នឹងហើយហ្នឹងរូបភាពក្បត់ខ្លឹមសារណារូបភាពក្បត់ខ្លឹមសារអញ្ចឹងព្រោះណាយើងដាក់ស្អីមួយហ្នឹងតលដាក់អារម្មណ៍ដែលថាធ្វើសមាធិហ្នឹងណាបានសម្ដែងបានល្អបាទបានប៉ុណ្ណឹងទេបាទអំបញ្ញមិញលោកអ្នកបាទបានស្ដាប់ឲ្យលោកគ្រូបាទគាត់ឲ្យជ្រៀងបាត់អំបញ្ញមិញបាទលំនាំបាត់កំពុងចាមកំពុងចិត្តអីប៉ុន្តែបរោលរបស់គាត់ថ្មីសម្រាប់ភក្ត្រាសម្រាប់ភក្ត្រាបាទឥឡូវនេះលោកអ្នកជួបស្រីអូនគាត់ដឹងថាស្រីអូនធ្លាប់ទៅជ្រៀងកប្លុកកប្លែងលេងអីតិចតួចប៉ុន្តែបានធ្លាប់គេហៅថាជ្រៀងអាយាយបានខ្លះជាមួយលោកគ្រូឥឡូវចង់ដឹងថាស្រីអូនអាចទៅរួចជាមួយលោកគ្រូបានកម្រិតណាសូមបងប្អូនផ្ដល់កម្លាំងចិត្តជូនស្រីអូនជាមួយនឹងលោកគ្រូប្រមាញ់មួយជ្រៀងអាយាយបាទជឿនចាឥឡូវបានជួបបីគ្នាម្ដងនួនល្អងចាំទេណាស្រុកស្រីអើយឥឡូវបានជួបបីគ្នាម្ដងនួនល្អងចាំទេស្រស់កៃស្រីបងតែមិនមែនអ្នកកាវៃបងនឹងឲ្យស្ដីប្រាប់បីស្រីបានបើនាងចង់តក៏តទៅចុះប្រុសរងចាំមិនតាមសន្តានចុះបានជួបក្នុងទូរឋានធ្វើចង់បានជួបនឹងប្រលឹងគេតចាចាលោកស្មៀនគឺនាងខ្ញុំគូប្រឹងពីរំក្នុងពេលហ្នឹងចាចាចាលោកស្មៀនណៃគឺនាងខ្ញុំគូប្រឹងពីរំក្នុងពេលហ្នឹងរំបបឆតណ្ណាតឹងប្រលឹងប្រលឹងឯងវងគ្មានខ្មៃសំណាងចំជួនអូនធំណាស់បានប៉ាំងចម្រៀងសសៀងបីអាចមានកិត្តិយសដល់ឈ្មោះងាំងស្រីសំប្រលោកលៃបញ្ជាទៀតណាគូគីងធ្វើប៉ប៉គីងធ្វើប្រឹងប្រឹងធ្វើធ្វើប៉បានជួបតិចទេមាសមេលើកដៃគោរពបៃញាតទៅពឹងពឹងពឹងប៉ចោះបានជួបបៃតិចចៃទេយើងមិនតំណេសូមលាញាតពេលឡើងថ្ងៃពុតក្រោយនឹងជួបទៀតខ្ញុំឆ្លៀតជម្រាបតរៀងទៅទុប៉ពឹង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 ទុំអូច្រឡំលេងបាសទៅវិញបាទលេងទុកឲ្យវានៅផ្ទះណោះចាចាំទៅស៊ីបាយមួយគ្នាឲ្យវាកូនមកត្រូវបាទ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 ថាបាទនេះគៀងគោកប៉ុន្តែយើងមានជំនាញណាបើសិននេះគេប្រើឲ្យធ្វើអីកតញ្ញូឧត្តមណាស់10លាន15លានអ្នកស្ដាប់មើលបាទអញ្ចឹងយើងច្រៀងបាញ់ហ្នឹងក៏សុំមេត្តាអភ័យទោសព្រោះអាយ៉ៃឆ្លៅឆ្លងមានភ្លេងផងបាទដូចជាបានមកអាក់អត់ភ្លេងអាក់អត់ភ្លេងអញ្ចឹងវាមិនដូចនេះពិបាកនេះទេសុំបីតាភ្លេងសម័យក៏ត្រូវតែមានភ្លេងដែរបាទបាទតែគ្រាន់តែអន់បំផុតរឿងអាយ៉ៃចាញ់ភ្លេងសម័យធំកន្លែងភ្លេងសម័យគេធ្វើមានកราวខេអាយ៉ៃអត់មានកราวខេសោះទេតែមិនចង់ច្រៀងចង់រៀនក៏រៀនអត់កើតបានបន្តិចទៀតខ្ញុំបង្កើតកราวខេអាយ៉ៃបាទអូគេល្អរៀនឈៀងថាចេះបាទឥឡូវបាទក្នុងកម្មវិធីរបស់យើងជាចុងក្រោយហើយសូមជើញចំណាប់អារម្មណ៍របស់ដាទិយុសយើងបាទចំណាប់អារម្មណ៍យ៉ាងម៉េចដែលជើញមកក្នុងកម្មវិធីនេះបាទសម្រាប់ខ្ញុំគឺមានចំណាប់អារម្មណ៍ត្រង់ដែលកន្លែងធំនៅក្នុងស្ទូឌីយោធំអញ្ចឹងណាលោកគ្រូបាទលោក PNN ហើយរាល់ការដែលយើងសម្ដែងហ្នឹងគឺ
មានរូបភាពដូចជាដើមថ្នោតវិញហើយជាពិសេសបានជួបសម្ដីជាមួយនឹងលោកគ្រូផ្ទាល់អានេះគេហៅថារូបភាពរូបភាពបាត់ខ្លឹមសារយើងនិយាយដល់ចំណាប់ដល់ដល់ហើយឃើញបងប្អូនមកទស្សនាច្រើនទៀតបាទបាទឃើញច្រើនច្រើនរាប់ទាំងកាមេរ៉ាម៉ាន់បាទច្រើនបាទបាទអញ្ចឹងគឺចំណាប់អារម្មណ៍ខ្ញុំគឺសប្បាយចិត្តបានជួបលោកគ្រូហើយនឹងបងហើយនឹងដៃគូស្រីអូនបាទចាឥឡូវសុំស្រីអូនម្ដងណាសុំជួយស្រីអូនបាទមកចាប់អារម្មណ៍យ៉ាងម៉េចដែរគឺចាប់អារម្មណ៍ចាងកម្មវិធីនេះគឺកម្មវិធីវេទិកាលោកគ្រូប្រមាញ់ចាស់គឺជាកម្មវិធីដែលល្អបំផុតដល់ឲ្យកូនខ្មែរយើងកាន់តែស្គាល់ជាពិសេសលោកគ្រូចំនួនដើមជាពិសេសពុកម៉ែបងប្អូនគាត់មើលទស្សនាកម្មវិធីនេះទៅជួបនឹងសិល្បករគ្រប់ជំនាញគេថាគ្រប់ទម្រង់ទៅគ្រប់ចំនួនចាគ្រប់ចំនួនទៅឲ្យគេថាមានអារម្មណ៍ថាស្រស់ថ្លាអញ្ចឹងណាចាល្អណាល្អចាបាទហើយខ្ញុំក៏សូមសរសើរថាស្រីអូននាងនៅក្មេងប៉ុន្តែដែលចង់រៀនចង់ចេះគ្រប់សិល្បៈទាំងអស់ឥឡូវហ្នឹងគឺចាប់អារម្មណ៍ផ្នែកអាយ៉ៃហ្នឹងក៏បានគេហៅថាដុសដាលណាបន្តិចទៅហើយបាទបាទហ្នឹងហើយអញ្ចឹងកុំប្រើជាតិគីមីចាក់ទៅបំផ្លាញអានេះបណ្ដុះអវិជ្ជាយើងខាងបុរាណហ្នឹងណាសូមឲ្យមានបន្តជាពូជពងវងតកូលពួកយើងអាយ៉ៃនេះជាបៃដងវែងនេះយើងប្រឌិតស្មារតីនឹងគឺថាត្រូវគិតឃើញភ្លាមៗមិនដូចប្រទេសដទៃអត់មានអាយ៉ៃមានចបៃដងវែងនឹងទេណាណាយើងឲ្យស្គាល់ថ្លៃណាស្រីកញ្ញាបាទការទស្សនាកម្មវិធីបាទវេទិកាលោកគ្រូប្រមាញ់ឥឡូវនេះឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទជាមួយក្រុមការងារទាំងមូលសូមអនុញ្ញាតគោរពលាជួបគ្នានៅសប្តាហ៍ក្រោយ